ហ្នឹងហើយសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានឡានមួយគ្រឿងដែរមានបញ្ហាជាន់មិនសូវស្ទុះឡាននេះដែរពេលដែលចេញ départ បងប្អូនទាំងគ្នាចេញ départ ដំបូងអញ្ចឹងទៅមានអារម្មណ៍ថាស្ពឹកជាន់អត់ឡើងទេពេលខ្លះអាចនឹងស៊ីសាំងខ្លាំងផងដែរអញ្ចឹងបញ្ហាវាវាអាចបកឲ្យលឺសលេងអញ្ចឹងណាវាជាន់ដំបូងទៅកុងទ័រប្រហែលជា10ទៅ20ឬក៏30អីហ្នឹងមានលឺសលេងក្រឹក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  ហើយសលេងនេះដែរដូចជាសលេងញាក់ម៉ាស៊ីនអញ្ចឹងបងប្អូនទាំងគ្នាក៏ប៉ុន្តែមិនមែនជាសលេងញាក់ម៉ាស៊ីនទេជាសំឡេងដែលស្ទះប្រព័ន្ធខ្យល់ឬក៏ស្ទះ EGR ហ្នឹងបងប្អូនទាំងគ្នាសម្រាប់បងប្អូនទាំងគ្នាណាដែលមានបញ្ហាដូចខ្ញុំរៀបរាប់អញ្ចឹងបងប្អូនអាចទាក់ទងមកខ្ញុំបានហ្នឹងហើយអឺហ្នឹងយើងអាចដោះលាងសម្អាតបានមកស្អាតជូនបងប្អូនវិញហើយធានាជូនមួយខែបាទធានាជូនមួយខែបញ្ហាហ្នឹងហ្នឹងហើយបងប្អូនខ្លះគាត់បានដូរប៊ីស៊ីនៅកន្លែងគេអញ្ចឹងណាដូរប៊ីស៊ីដូរប៊ុយប៊ីនហើយក៏នៅតែលឺសលេងអញ្ចឹងដែរហើយជាន់មិនសូវស្ទុះ អញ្ចឹងបញ្ហាហ្នឹងមិនមែនមកពីប៊ុយស៊ីឬក៏ប៊ុយប៊ីនទេបងប្អូនទាំងគ្នាគឺមកពីស្ទះប្រព័ន្ធខ្យល់ស្ទះ EGR អញ្ចឹងណាអឺខាងខ្ញុំបានធ្វើច្រើនដែរហើយទាក់ទងជាមួយបញ្ហាហ្នឹងហើយសម្រាប់បងប្អូនដែលចង់ទាក់ទងមកជួសជុលឬក៏ទាក់ទងមកធ្វើហ្នឹងចាំទាក់ទងមកតាមរយៈលេខ Telegram ខ្ញុំផ្ទាល់ចាំដាក់លេខទៅឲ្យនៅខាងលើវីដេអូហ្នឹងអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណជន់ហ្គេបង។